ក្រុមខណ្ឌនៃស្ថាប័នខណ្ឌរដ្ឋបាលជលផលថ្មីក្រុមខណ្ឌនៃស្ថាប័នខណ្ឌរដ្ឋបាលជលផលថ្មីត្រូវបានប្រកាសជាផ្លូវការហើយកាលពីព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2018ក្រោមអធិបតីភាពអាដាមអេងជាសានប្រតិភូរាជរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកប្រធានរដ្ឋបាលជលផលអាដាមកែមសថាអភិបាលនៃគណៈអភិបាលខេត្តកែបរួមទាំងមន្ត្រីរាជការក្រោមអាវ៉ាត់ជាច្រើនរូបទៀត យោងតាមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រកាសជាផ្លូវការនៃក្របខណ្ឌនៃខណ្ឌរដ្ឋបាលជលផលថ្មីចំណុះឲ្យរដ្ឋបាលខេត្តកែបបានប្រកាសចូលកាន់តំណែងនាយនាយរងខណ្ឌនិងនាយផ្នែកនៃស្ថាប័ននេះរួមមានលោកគុជវិរៈអតីតនាយរងខណ្ឌរដ្ឋបាលជលផលកែបបានតែងតាំងជានាយខណ្ឌរដ្ឋបាលជលផលខេត្តកែប លោកភឿនផល្លាអតីតនាយផ្នែករដ្ឋបាលជលផលកែបបានតែងតាំងជានាយរងខណ្ឌរដ្ឋបាលជលផលកែបលោកជីងសុផានីអតីតនាយផ្នែករដ្ឋបាលជលផលព្រៃខ្នោតត្រូវបានតែងតាំងជានាយរងខណ្ឌរដ្ឋបាលជលផលកែបនិងលោកចក់ទីនៀតអតីតនាយរងផ្នែករដ្ឋបាលជលផលកែបត្រូវបានតែងតាំងជានាយផ្នែករដ្ឋបាលជលផលដំណាក់ស្ដេច លោកគុជវិរៈនាយខណ្ឌរដ្ឋបាលជលផលខេត្តកែបថ្មីបានថ្លែងនៅក្នុងពិធីនោះថាខណ្ឌរដ្ឋបាលជលផលខេត្តកែបមានផ្នែករដ្ឋបាលចំនួន2ប៉ុន្តែសង្កាត់រដ្ឋបាលជលផលថ្មីដែលចំណុះឲ្យផ្នែកនីមួយៗនោះមិនទាន់បានប្រកាសក្របខណ្ឌថ្មីនៅឡើយទេ